bà chim đệ xưa bông bà nghiệp xưa bà hay sốc sờ bài ấy bông à sốc sờ bài là sốc sốc mền tên bông sốc mền tên đấy cao hơn làng này cao sờ biệt rồi ấy để ăn thú cao sờ biệt rồi bông trồng ngư nhưng bị du pê bà cái vì năm một con cầm buôn rồi 81 81 mà 81 cất một tô lại mới sang bà sang năm chia ngay để bông chứ bà hay bông bị muốn miên trồng ngư ấy kia là đá bông cứ xong mà xa thì chắc cứ chồng ngư đi bị điểm đàn khi sử máy Pol Pot mà đòi xa ta khi nhóm sử máy Pol Pot chia con của ma vay cả đảo thắt cả đảo dưỡng đảo xí xe lưng bà đó kia bằng ọt à hà buộc khi nhóm ọt miên mai ơ nam mà chui bán sử máy cứ nhóm hộp cả đảo chia bài bà do sắc cả đảo hộp chia bài chồng nốt bài bà đòi chân ta cả đảo nâng khá viên miên chết miên mê rộng bằng giá nâng clip ấy nâng hay chồng ngư bằng mẹ mẹ cả đảo bằng mẹ thấy tay chết bằng mẹ nâng clip nâng xa viên nó chỉ gặp vô cá chẳng việc dùng hộp dù dù tớ tớ chỉ cờ lúc nâng bà đó chắp năm 81 một con bằng bộ đấy 80 nhóm chắp đam sở lọp sở lọp sở lọp ba năm nay nhóm cứ gọt thang nhóm nó kèm ở đâu rứ cò cho cổ bà trong kê nông nha chụp bách kiêm chụp bách chương bách đây khắp bách liên khắp bách liên như tớ là bê ngập đang luôn láng át đào rồi bay khai bằng miền này là sai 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 cái chắp ở hơi sai sai vì tiên ở hơi bà chúng ca cho như tớ cứ đua phong a khỏi bóc bàn đấy phong thẻ cả ba nhóm việc khăng cả ba nữa cả ba mấy căng quá mặt bay bà mặt bay mặt bay chóp ấy bà hay sờ lóp mặt hai sờ lóp phèm đo một môi đo mặt tất cả đập ngay chóp chóp như thế này khác chóp như sờ lóp chóp chóp như vậy sờ lóp cũng cứ chứ ó tư ăn ngất mộc chân so tầng ngang cổ đua nó là hiền đua nó phơi sai sờ lóp nó lại phiêu cô bề máu tia cứ bắt con mày đào con khơi và cách con không ghé nên không ghé nữa bỏ hai bên tần niêm đang thứ mình đó chân nam pet môi thằng lót chân hốt pet chân pet calamai pet đôi si ấy cái nhom ai vậy đấy bọt màu tròn ai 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 pet này bảy bàn pet ai cái khá đấy không rồi pet tầm bóng cứ pet đôi si bà pet đôi si bà từ mớ cái thang cái nhom mà liệt cặp pet từ xong cặp pet phải làm đọc là xong đọc là รูปเพียบนังเมียนรูปเพียบเป็ดจำเธอบอสเซ่ดเจมคือเมียนหนุ่มพิทเอานั่งไงรูปเพียบเมียนบ่าบ่าหายคาร์มอสเตอร์เป็ดคาร์มาเอ็ดคาร์มาเอ็ดบ่าคาร์มาเอ็ดคือส่งคือโยเยื่อมาไพ่พยามตะลางไพ่พยามตะลางเปียกมาส่งเปียกมาไม่จืดบ่าหายทั้งน้ำกิดดักกล้ามราเนื้อกระไรลุ่นทั้งน้ำเตี้ยบ่าเยื่อมันเต็งทั้งน้ำมันที่เป็ดคาร์มาเอ็ดนั่งดีไงคอยเติมเมื่อชิมุลไอ้เกออัดเคยนองอินเทอร์เน็ตว่าเกอเกอรอเรื่องเยื่อท่าแฮตเอ็กมันเต็งทั้งน้ำเป็ดคาร์มาเอ็ดโอ้วิทไลวิทไลบอมวยอ่ะเต็มอ่ะมาเพย์พยามเงินยังแต่เต็งเฟสต์ซีอ่ะทำใบเงินไปข้อนี้ยังไงบ่าบ่าเฮ้ยกรอยมันก็คือจมือนั่งเตาจะจมือปัดจำกายหดดอชนามาป้อนผมบนรอยเกาสมวยเปย์ดัชยมเรียนจบดัชกรอบจะไล่ภูมิมันบิดจัดสลับภายในคางหนึ่งปุ่นบัดเพลงคางเพลงจบขยมสมัครจัดบอกลากองตัวเมงอ่ะใบนั่งวิโยอ่ะสักยืนเบย์อ่ะดักเบย์ไปกับกรอบนี่บ่าบ่าวิจองดังทับสั่งอย่างไม่เกิดโยมาเวียเลงตั้งโยบล้างดังตลเลี่ยจ่ออับเตอร์ตะเคราะห์ยมหอบนั่งดังบ่าบัดเลี่ยเตอร์ยมพับเริ่มล้างมาบุญเงือบตะพับตะเคราะห์นั่งอัดดังตาลำไส้เบลโจนตะเคราะห์เจ้บ่าพับมาจะไอ้พลื้อล้างเติบเคยลำไส้เบลระเลียอ้อตาให้โอ้ระเลียน้องตะพับตะเคราะห์นั่งนั่งนับซาลงเคลือจบพรมแดนไทยไปยกด็อกเตอร์ไทยมาปราบยมทาโอนไอ้มวยจีวัดนี้คืองบมันงบรู้มันรู้งบมันงบรู้มันรู้ปะบะคลังนะบ้องเนี่ยยังเยอะยังมัดใจไงบ่าพี่ยอมมัดปรับเมย์ยังเตี้ยเมย์บอกยังคือไอ้ดอนแปนเอียนยังเธอเอาไปแล้วตัวแปนเอียนกายใบฉันนั่งมาป้อนผมบนไอ้กายผมใบเปย์ยังอ้อนทางตะเพียบเธอกายพี่ยอมก่อสมเลียจังปีปุ่นลิเจี๊ยบบ่ามันในสนองกาครองนั่นคือคางสนองกาทวมภาพเต้ลูกก่ออะไรเงี้ยพี่ยอมดักเปี้ยบัดบ้องสมัดเพียบปุ่นละกรรมรอดทั้งไงนี่คือยังบังลอยเนื้อตะลีกีประคายยังดับผมใบเมินลอยเข้ามาตกบังไฟเพลิงขยมเลงเพลงประคายรางไงคือประคายเพลงขยมใบรอยหกสับตัวลามวยค่ายสหัสเพลงคายคละขยมบ้านเชียงแบบมวยหอยอ่ะบักกึศเจ็บประคือมาคายต้องมาป้อนเชียงมาป้อนเชียงบ้ากึศเมื่อสักขยมหาสับแบบใบเนี้ยมวยเนี้ยบองไอขยมมวยค่ายดับพรำตัวลาบ้าอมปูบองกึศเมื่อตาประมาณขยมกึศทำแผลมรอยลาจ้อพรำรอยตัวลาโบกนำประคายในหางใบรอยหกแบบใบรอยหกส้มใบตามมาเส้นอัดซ้อนเหมือนเรียนมุดหนังชมลางเครสเซอร์เชมคือเปียกปัดอัดซ้อนเหมือนเส้นเลยส่วนซ้อนปานโกนชุกคือบอกติด
ចុងក្រោយដែលខ្ញុំយ៉ាប់ខ្លាំងមែនទែនបំផុតគិតថាខ្ញុំចប់ជីវិតហើយតែគីឡូខ្ញុំ82អត់ស្រក់អត់ស្រក់គីឡូនេះបើខ្ញុំបើខ្ញុំស្គមណាបាទគិតថាអ្នកភ្លេងនេះកើតអេតហើយអ្នកភ្លេងកើតអេតតែប៉ាម៉ាក់ទាំងអស់គ្នានៅសេរ៉ាចែមណាបាទនេះចាន់ថាខ្ញុំនេះបារីមិនជក់ស្រាមិនផឹកលបាយមិនលេងស្រីមិនមានបាទប្រពន្ធកូនខ្ញុំអត់មានខ្វល់រឿងចឹងតែខ្វល់ទឹកភ្នែករឿងប៉ាវិឈឺឈឺបាទពេទ្យកាលម៉ាតពេទ្យស៊ីពេទ្យសម្ដេចអីចុងក្រោយទៅមើលជួសឈាមម្ដងអស់64ដុល្លារគាត់ថាខ្ញុំអត់មានឈឺអីទេអូអត់ឈឺអីទេគឺកាពះបន្តិចទួចប្រពន្ធហ្នឹងគេថាលបីណាពេទ្យសម្ដេចអីមិនមែនមើលងាយពេទ្យទេតែពេទ្យថាអញ្ចឹងខ្ញុំមានវីដេអូនេះកាមេរ៉ាខ្ញុំមួយនេះបាទបាទគូមើលនេះកាមេរ៉ាមួយនេះមិនមែនខ្ញុំដាក់តាមជាប់ដើម្បីអីអ្នកដែលដើរជាមួយខ្ញុំត្រូវតែចេះថតបាទពេលណាខ្ញុំអស់កម្លាំងដួលចិត្តស្លាប់ត្រូវតែថតរូបភាពចុងក្រោយឲ្យប្រពន្ធកូនខ្ញុំមើលនេះកាមេរ៉ានេះតែពេលខ្ញុំឡើងក្រេសេតាចែមកាមេរ៉ានេះខ្លាយទៅកាមេរ៉ាសិល្បៈបំរើឲ្យខ្ញុំវិញបំរើពួកអ៊ំឃើញហើយនៅក្នុងសេតាចែមខ្ញុំថតបិទនឹងជាងនោះហើយបន្តិចទៀតវានឹងខ្លាយជាវីដេអូមួយបត់នៅក្នុងសេតាចែមហ្នឹងបាទចុងក្រោយខ្ញុំទៅពេទ្យចារីដែលល្បីថាចារីប៉ាកាហើយគេមកធ្វើអន្តីពេទ្យនៅច្បារអំពើទៀតបាទនឹងហើយចារីល្បីល្បីត្រង់ថាពេទ្យវៀតណាមទៅដល់ភ្លាមគេមើលខ្ញុំប្រាវយ៉ាងលឿនតែឆ្នាំគឺឆ្នាំវៀតណាមដដែលមួយអាទិត្យឬ7ថ្ងៃគឺ300ដុល្លារអង្គគូបងដូចជាជីវភាពធម្មតាធម្មតារត់តាន់អ្នកមានក៏យ៉ាប់ដែរបាទដាក់បាច់ផ្លោកទៅទៀតដឹកគុណនេះនៅតារាជែកវត្តសំជុំលៀបឯងលោកអុយឡានបើកយកទៅព្រៃវែងទៅកំពង់ស្ពឺទៅហៅលោកតាឯសៃមានសៃទៀតលោកតាឯសៃមានសៃនៅព្រៃវែងនៅកំពង់ស្ពឺអូព្រលៀមចាក់តាឯសៃតាឯសៃបាទខ្ញុំមានរូបភាពទៀតចាំខ្ញុំចាក់ឲ្យមើលពេលដែលធ្វើបទចម្រៀងនឹងគឺតាឯសៃនៅកំពង់ស្ពឺលោកគ្រូប៉ែតទេដែលល្បីនៅព្រៃវែងបាទអស់ចិត្តអស់ចង់ចុងក្រោយនេះគឺខ្ញុំអស់អាសលិនសម្បត្តិមួយទៀតសូមយល់សលិនសម្បត្តិមួយទៀតសលិនសម្បត្តិនឹងគឺមួយខែ500,000មកខែ500,000ហើយឆ្នាំបន្តប៉ុណ្ណាធំជាងមេដៃបន្តិចមួយដបតូចនឹងគឺ65ដុល្លារមួយថ្ងៃបន្តស្អែកឡើង2តក់ស្អែកឡើង2តក់បកាច់ស្អែកនឹងហ្មងអូ2តក់ចុងក្រោយបកាច់អានេះវាចង់និយាយថាមិនមែនឆ្នាំគេពុលទេតែវាអត់ត្រូវបាទមានទេអត់ត្រូវវាអត់ត្រូវនេះគូមកនេះនេះសលៀកសម្បត្តិបាទមិនមែនខ្ញុំបំផ្លាញក្រុមហ៊ុនគេទេតែអត់ត្រូវខ្ញុំចង់និយាយចឹងបើសិនជាបងប្អូនអស់លោកជាថៅកែសិលសម្បត្តិកំខឹងខ្ញុំមកពីខ្ញុំមិនត្រូវឆ្នាំលោកនឹងហ្មងបាទបាទមិនមែនចោលថាបោះលោកមិនកើតគឺខ្ញុំអត់ត្រូវបាទនេះនៅសល់ហើយទេនេះនេះអាហារបំពេញសុខភាពនេះបាទមួយខែ50លុយខ្មែរ50ម៉ឺនមួយខែ50ម៉ឺន50ម៉ឺនហើយនោះអាដបទឹកដំណក់អីនោះច្រើនណាស់អាតូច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 អូឆ្នាំបងឆ្នាំច្រើនបាទឆ្នាំមួយឆ្នាំប្រពន្ធសោះខ្យងឆ្នាំបាទបើសិនជាគិតតាំងពីឈឺមកដល់ឥឡូវប្រហែលជាចំណាយលុយអស់ប្រហែលទៅខ្ញុំជាអ្នកក្រមិនក្រពេកទេក្រអាចរួចខ្លួនគិតថាប្រាក់ខែខ្ញុំខ្ទង់ថាមួយខែ8ដុល្លារចុះបាទតាំងចាប់ដើមពីឆ្នាំដែលធ្វើຕົកខ្លាំងបំផុតមកគឺឆ្នាំ2000ខ្ញុំចូលទៅសម្រាកនៅមន្ទីរពេទ្យជាសពុទ្ធសាដាំកោគាត់ថាខ្ញុំនេះកើតរោគស្រើតលោកស្រើតអូនឯងព្យាបាលអាទិត្យជា7ឆ្នាំដល់ដែលដល់ដែលមួយថ្ងៃ45ដុល្លារអ៊ំកុំគិតមើលទេ7ឆ្នាំមួយថ្ងៃ45ដុល្លារទប់ជាប់អត់អូលក់ដីអីខ្ទេចមានសល់ទេអានោះលក់ផ្ទះអស់ហើយមានមិនសល់ទេលក់ខ្ទេចលក់ទីបាទលក់មកដែរដីថាចុងក្រោយខ្ញុំសង្ខេបចុងក្រោយគឺពេលដែលខ្ញុំអស់មែនទែនគឺខ្ញុំសរសេរបទភ្លេងមួយបើខ្ញុំស្លាប់ទៅបទនោះនឹងល្បីក្នុងវិទ្យុ ABC គឺវារកកំណត់ពិតលោកអាចារ្យអីបានកូនយល់ទីហ្នឹងបទហ្នឹងហើយដែលធ្វើឲ្យខ្ញុំរកមានគេស្ដាប់ទៅគេឮខ្ញុំគេហៅទៅសួរហីហើយធ្វើបទហ្នឹងព្រោះម៉េចដល់ចេះមកនេះយាយជីនៅវត្តជុងលៀបនេះយាយជីបានគាត់ឲ្យកណាត់សខ្ញុំនេះកណាត់សនេះបាទហើយទៅសេរ៉ាចែមទៅខ្ញុំអត់ស្គាល់សេតជាមនរណាទេអត់ស្ងទេដបងបាទហើយកំណត់ភៈម្នាក់នេះវរៈកំណត់ពិតលោកអាចារ្យអេជាចំណងជើងបတ်ចម្រៀងចុងក្រោយគិតថាបើខ្ញុំលាចាក់លោកទៅគឺសល់បတ်នេះមួយសម្រាប់អ្នកស្ដាប់ហើយពិធីបន់ខ្ញុំគឺមានគេចូលរួមច្រើនបាទនេះចង់និយាយចឹងចុងក្រោយតែជីបញ្ចប់គឺអត់ទេកលាស់ផែនដីហើយគឺនេះ
ទាំងហើយទៅខ្ញុំដាក់ចំណងជើងថាសេរ៉ាជែមជាអីសិជារឿងពិតសម្រាប់ជីវិតខ្ញុំអ្នកមិនជឿក៏រហើយខ្ញុំអត់ខ្ញុំនឹងតែខ្ញុំជឿហើយនឹងបងប្អូនទាំងអស់ប៉ាមីងម៉ាក់ទាំងអស់ដែលជឿទៅសេរ៉ាជែមគឺសឹកតែអ្នកជឿហើយបន្តទៅបាទពិតជឿ 100% បាទហើយខ្ញុំតាំងពីបានសេរ៉ាជែមមកខ្ញុំក៏តាំងចិត្តថាខ្ញុំនឹងធ្វើមិនឲ្យតតែបានលុយទិញតបានសន្សំលុយបានឥឡូវបានទីបញ្ចប់គឺបានដូចបំណងបាទខ្ញុំធ្លាប់សំភារលើមុនហ្នឹងគឺថាទេវតាជួយខ្ញុំនឹងបានសេរ៉ាជែមនេះផលប្រយោជន៍ខ្ញុំលែងអស់ពេលច្រើនម៉ោងសម្រាប់អង្គុយចាំដូចរាល់ថ្ងៃមិនមែនបន្ទោសសេរ៉ាជែមទេចង់និយាយថាទៅពីផ្ទះទៅកន្លះម៉ោងចាប់បានលេខហើយអង្គុយចាំកន្លះម៉ោងទៅបាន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 ហើយសួរលោកគ្រូម៉ោងប៉ុន្មានម៉ោង 2:10 តាំងតាំងម៉ោង 9 អង្គុយចាំ3ម៉ោងទៀតបានចូលទៅម៉ាសាឥឡូវខ្ញុំមានលទ្ធភាពចេញមិនមែនខ្ញុំដាក់មានទេតែគុណទេវតាលោកជួយបាទមីងតិចទៅអ៊ំតិចទៅស្គាល់ខ្លួនតិចទៅប្រមូលគ្រប់អញ្ចឹងខ្ញុំមានពេលហាត់ភ្លេងឡើងវិញបាទបាទភ្លេងគឺបានហាត់ភ្លេងឡើងវិញហើយបាទម៉ាក់ឃើញឥឡូវនេះអក់ក្បែរខែគឺខ្ញុំចេញពីខែម៉ាសាមកខ្ញុំលេងភ្លេងហ្នឹងហ្មងបាទខ្ញុំនិពន្ធបတ်ភ្លេងហ្នឹងហើយនិពន្ធបတ်សេរ៉ាជែមក៏នៅហ្នឹងដែរបាទអញ្ចឹងផលចំណេញគឺចំណេញពេលវេលាហើយនិយាយតាមត្រង់ម៉ាសាខ្លួនឯងផងបាទបងប្អូនប៉ាម៉ាក់ចិត្តខាងលោកមកដែរមកដែរគ្រាន់បានអញ្ចឹងក៏បានថាប្រការមែនបាទបាទពិតជាបានសុំនិយាយតែស្មោះត្រង់មិនលាក់លៀមទេសម្លាញ់ហើយបាទ40នាទីគឺគាត់ឲ្យ1ដុល្លារបាទអញ្ចឹងបោះខ្ញុំគិតថាបើ1ដុល្លារមួយថ្ងៃខ្ញុំបាន10នាក់ចាក់ស្មុកចុះមួយថ្ងៃ10នាក់មួយឆ្នាំឲ្យទៀងទាត់នឹងបាន3600ដុល្លារបាទម៉ាស៊ីនសេរ៉ាជែមធានាឲ្យ2ឆ្នាំអញ្ចឹងខ្ញុំមួយឆ្នាំមួយខ្លួនបាត់ហើយមួយឆ្នាំមួយខ្លួនបាត់បាទនេះគិតតែ10នាក់ណាបាទតែលើទៅផ្លូវតិចនេះលីងទៅផ្លូវតិចតែតាំងពីព្រលឹមឥឡូវថ្ងៃនេះគឺម៉ោង2កន្លះបាទឥឡូវមានប៉ាម៉ាក់2នាក់ពុកអង្គុយចាំតែគាត់ទៅជាសាយខ្ញុំទៅតែម៉ោង2កន្លះខ្ញុំបាន19នាក់ហើយហើយលើប៉ាម៉ាក់ឃើញនេះ15នាក់15នាក់បាទទៅតែម៉ោង2កន្លះថ្ងៃតែម៉ោង2កន្លះបាទបាន15នាក់អញ្ចឹងរហូតដល់យប់ថ្ងៃនេះអាចបាន20បាទតែខ្ញុំដកយកតែ10ទេគឺសម្រាប់តែមួយថ្ងៃខ្ញុំយកតែ10នាក់គឺក្នុងមួយឆ្នាំរួចថ្លៃក្រេសេរ៉ាជែម3300ដុល្លារជាស្ថាពរបាទហើយសល់ក្រេទៀតហើយនៅសល់ឆ្នាំក្រោយមួយទៀតគឺសេរ៉ាជែមនៅតែមានសេវាបម្រើអត់ទាន់អានេះការជួសជុលនៅឡើយនៅឡើយបាទគិតឃើញអញ្ចឹងបាទអញ្ចឹងបើសិនជាប៉ាម៉ាក់លោកមានលក្ខភាពអត់ខុសទេមិនខុសទេបាទហើយខ្ញុំបានរៀបចំទីស្អាតណាស់មានបរិស្ថានហើយត្រូវប៉ាម៉ាក់កំពុងគួយចាំហើយហើយជាចុងក្រោយសូមអ្នកលឹកដល់ប៉ាម៉ាក់អ៊ំពូបងទាំងអស់ដែលយើងធ្លាប់ជាអ្នកជំងឺដូចគ្នាជួបគ្នាទីនោះមិត្តរួមជំងឺបាទជាប៉ាម៉ាក់រួមជំងឺបាទតែខ្ញុំនឹកតែប៉ាម៉ាក់ទេណាអត់នឹកជំងឺទៀតទេបាទអត់នឹកជំងឺទេឥឡូវនេះគឺខ្ញុំទៅលេងភ្លេងនៅភោជនីយដ្ឋានស្ពានមាសជាប់នឹងជួយច ਵਾ រៀងរាល់ថ្ងៃអត់មានឈប់ទេអូអត់មានឈប់ទេបាទវានៅធ្វើទុកមែនពេលណាដែលវាប្រតិកម្មម្ដងម្ដងធ្វើទុកតែដូចជាអត់អីធម្មតាឈាមខ្ញុំ14ដាក់សេរ៉ូម2ផ្លោបាទតែខ្ញុំឡើងហើយបាន4-5ថ្ងៃឡើង18 10តែអត់ដាក់សេរ៉ូមទេមិនដាក់ទេស្អាតឡើងគឺអត់អីបាទឥឡូវគឺមិនដឹងថាម៉េចទៀតមានតែមកចុងក្រោយគឺថាសេរ៉ាជែមជាអីស្អីបាទបាទសេរ៉ាជែមជាអីស្អីនៅខាងមុខផ្ទះខ្ញុំគឺមានដាក់ផ្លាកមួយគឺមានខែសេរ៉ាជែមហើយដាក់រូបតែស្អីនឹងគួយទៅលើបាទខ្ញុំជឿជាក់ 100% បាទអញ្ចឹងប៉ាម៉ាក់ទាំងអស់បើលោកមានអារម្មណ៍ថាមានប្រាក់បើមានប្រាក់ច្រើនហើយនៅតែចំណាយឆ្នាំពេទ្យទៀតខ្ញុំមិនដឹងថាម៉េចទេខ្ញុំចំណាយខ្លួនខ្ញុំគឺថាឆ្នាំពេទ្យពីមុនខ្ញុំប្រើ100ឥឡូវខ្ញុំប្រើ0.01ទេគឺតាមជឿថ្មីបាទបងនឹងមានរំខានខ្ញុំពេលយប់លេងទៅយើងមេតិចជាបាទជឿថ្មីខ្ញុំដាក់ប្រកបទៅតែប៉ុណ្្នឹងទេបាទអញ្ចឹងបាទអញ្ចឹងហើយជាពីជំងឺអស់បាទគឺកៅឡើងដល់កៅវិញ90%បាទពីមុនជំងឺខ្ញុំក្នុង100ជំងឺខ្ញុំ98 98ខ្ញុំមានតែ2ទេទុកដល់ដើមឥឡូវខ្ញុំឡើងកម្លាំងឡើងវិញ90%បាទកៅនឹងសល់តែ10ហ្នឹង
ដោយសារអីជំងឺវាយូរហើយជំងឺវាយូរហើយប៉ាមកគិតមើលតាំង81មកឯនោះបាទបាទតាំងពី81មកដល់2013បាទបាទឥឡូវគឺខ្ញុំលេងស្គាល់ពាក្យថាសន្លប់លេងហើយគីឡូ82ឥឡូវនៅសល់តែ77ទេមួយខែកន្លះមួយខែកន្លះអូបានស្រកគីឡូបាទមួយខែកន្លះហើយនឹងជាបណ្ដាំពេទ្យក៏ប្រាប់ដែរថាឲ្យស្រកគីឡូនៅសល់70ពួកអាយុកាលខ្ញុំនេះគឺខ្ញុំអាយុ47 47បាទ47ខ្ញុំមានកូនស្រី3នាក់ឥឡូវកូនហ្នឹងគេអាចរៀបចំអីឲ្យភ្ញៀវមកចឹងទៅឡើងក្រែចឹងទៅហើយប៉ាវាសល់ពេលអូសល់ពេលច្រើនចំណេញគិតមើលគិតមើលប៉ាម៉ាក់បងនេះខ្ញុំតាំងពីម៉ោង6ព្រឹករហូតដល់ម៉ោង3ល្ងាចអត់ទៅណានៅតែផ្ទះគឺប្រពន្ធទៅបងៀនខ្ញុំមើលកូនហើយមើលកូនហាត់ផ្លេកមើលក្រែមើលចាស់ទុំលោកមកឡើងក្រែចំណេញបើសិនជាក្រែនេះខូចនៅក្នុងពេលរយៈពេលនៃការធានារបស់ក្រុមហ៊ុនខ្ញុំអត់ភ័យក្រុមហ៊ុនធ្វើឲ្យអត់ថ្លៃទៀតបាទគាត់ថ្លៃទៀតបាទស្រួលអញ្ចឹងខ្ញុំគាត់គិតថាបើធ្វើអាជីវកម្មក្នុងមួយថ្ងៃគិតតែ10នាក់ឯងមួយឆ្នាំនឹងបាន3600គឺរួចថ្លៃក្រែអស់3300 300គឺទៀតគឺថ្លៃភ្លើងថ្លៃភ្លើងបាទថ្លៃចំណេញចាបាទអញ្ចឹងគាត់ថាបាទវាអស់ហ្មងអរគុណសេរាចែមកអរគុណលោកដែលជាអ្នកប្រាជ្ញរហូតម៉ាស៊ីននឹងឃើញនេះបាទនេះជាជីវិតទី3របស់ខ្ញុំជីវិតទី3មិនមែននយោបាយទេប៉ាម៉ាមិនមែននយោបាយទេជីវិតទី1ឪពុកម្ដាយខ្ញុំបង្កើតរូបខ្ញុំជីវិតទី2 79ខ្ញុំរស់ម្ដងទៀតនេះជាជីវិតទី3ដែលសេរាចែមកបង្កើតខ្ញុំម្ដងទៀតបាទអញ្ចឹងអរគុណលោកអស់លោកអ្នកប្រាជ្ញវិជាសាស្ត្រផ្នែកខាងសុខាភិបាលប្រទេសកូរ៉េដែលលោករកឃើញលោកណាសូមឲ្យលោកអាយុយឺនយូរណាចង់ឈ្នះហើយឈ្នះជំងឺហើយបាទសូមអរគុណពួកម៉ែទាំងអស់នឹកណាណាកុំមកជួបគ្នាវិញទេបាទហើយអរគុណលោកគ្រូទាំងអស់ផងណាហ្នឹងបាទបាទអរគុណច្រើនលោកប៉ាណាជម្រាបលាលោកប៉ាបាទ